បាទសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel Kem TV បាទថ្ងៃនេះយើងនៅតែនិយាយគ្នាដដែលអំពីរឿងអបិយជំនឿបាទអបិយជំនឿថ្ងៃនេះគឺជាជែកអំពីរឿងក្រយៅដៃវិញម្ដងបាទក្រយៅដៃរបស់មនុស្សគឺជាលក្ខណៈពិសេសមួយដែលខុសគ្នាមិនអាចលើលោកនេះមានអ្នកណាដែលមានក្រយៅដៃដូចគ្នាទេបាទដូច្នេះហើយទើបគេប្រើក្រយៅដៃដើម្បីជាការកត់សម្គាល់នៅលើឯកសារផ្សេងថ្ងៃនេះយើងទៅមើលក្រយៅដៃដែលអាចប្រាប់អំពីលក្ខណៈរបស់មនុស្សថាជាមនុស្សដែលមានសំណាងមានបុណ្យឬក៏មានបាបយ៉ាងណាបាទឥឡូវតោះយើងទៅតាមដានទស្សនាទាំងអស់គ្នាបាទបាទសូមអានមួយមួយច្បាស់បាទសូមបងប្អូនត្រៀមស្ដាប់គូតខ្ចៅម្រាមដៃឬក្រយៅដៃមានគូតខ្ចៅនេះគ្រប់មនុស្សប្រុសស្រីទាំងអស់គឺតែងតែមានបាទគ្រាន់តែអ្នកខ្លះមានតិចនិងអ្នកខ្លះទៀតមានច្រើនចំនួនគូតខ្ចៅនេះចាស់បុរាណលោកបានកំណត់ទុកនៅការទស្សន៍ទាយមួយដោយសម្គាល់តគ្នាមកពីបុរាណដូចជាខាងក្រោមនេះបាទគឺมันមានភាពស្មុគស្មាញអីនោះទេបើម្រាមដៃអ្នកទាំង10មានគ្រុតខ្ចៅគ្រប់ទាំង10នោះទាយថាអ្នកគឺជាមនុស្សដែលមានបុណ្យគាត់ប្រសើរណាស់បាទបើសិនជាម្រាមដៃរបស់អ្នកមានគ្រុតខ្ចៅមួយគឺល្អបាទល្អហើយអាចមានទ្រព្យសម្បត្តិច្រើនបាទបើម្រាមដៃអ្នកបាទមានក្រយៅគ្រុតខ្ចៅ2នោះទាយថានឿយច្រើនហើយអ្នកគឺជាអ្នកដែលចូលចិត្តដើរបាទចូលចិត្តធ្វើដំណើរផ្លូវឆ្ងាយប្រសិនបើម្រាមដៃអ្នកមានក្រយៅគ្រុតខ្ចៅ3ឬក៏5បាទទាយថាល្អតិចតួចតែអាក្រក់នោះគឺច្រើនជាងប្រសិនបើម្រាមដៃអ្នកមានក្រយៅគ្រុតខ្ចៅ6ឬ7គឺមិនល្អតែម្ដងមិនល្អទេបាទហើយប្រសិនបើម្រាមដៃអ្នកមានក្រយៅគ្រុតខ្ចៅ8គឺមានន័យថាក្រាន់បើបាទជោគជតារាសីរបស់អ្នកគឺមិនជាអាក្រក់ណាស់ណាទេហើយចុងក្រោយប្រសិនបើអ្នកមាន9គឺល្អមែនទែនបាទល្អមែនទែនប្រសិនបើអ្នកមានគ្រុតខ្ចៅ9បាទគឺរៀងជារង្វង់ចេះបាទបាទប្រសិនបើអ្នកមានគ្រុតខ្ចៅខុសពីនេះចាត់ទុកថាមិនជុំបាទគឺមិនល្អពេកមិនអាក្រក់ពេកបាទបាទទោះបីជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាការកត់សម្គាល់មើលតគ្នាពីបរមរានមករបស់ខ្មែរយើងបាទជាស្ដីយើងត្រូវធ្វើការប្រឹងប្រែងដល់ខ្លួនឯងបន្ថែមទៀតបាទទោះបីជាយើងមើលឃើញថាក៏ក្រយៅដៃរបស់យើងនេះគឺល្អទៅហើយក៏ប៉ុន្តែបើយើងមិនប្រឹងប្រែងដោយខ្លួនឯងនោះទេក៏មិនមានទេវតាណាអាចជួយយើងបានដែរបាទក៏ប៉ុន្តែយើងគ្រាន់តែទទួលស្គាល់ថានេះគឺជាការទស្សន៍ទាយការសម្គាល់ពីបរមរានរបស់យើងហើយយើងសម្គាល់មើលថាតើវាពិតដែរឬទេបាទប្រសិនបើបងប្អូនមានក្រយៅដៃយ៉ាងណាយ៉ាងណីខ្លះសូមជួយ comment ប្រាប់ផងបាទហើយក៏សម្គាល់មើលថាតើជីវិតរបស់យើងជោគជតារាសីរបស់យើងគឺដើរទៅតាមអ្វីដែលមាននៅក្នុងអត្ថបទនេះដែរឬទេបាទបាទចឹងសូមបញ្ចប់ប៉ុណ្្នឹងហើយសូមអរគុណសូមជម្រាបលាបាទ